សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្នេះស្តារប្រវត្តិយើងខ្ញុំនឹងធ្វើការលើកឡើងយកព័ត៌មានដែលតេតតងទៅនឹងពុតជាខុកខើសហៅប្រៀបផ្សាយណាស់សេសសាលាអាយុ16ឆ្នាំម្នាក់ខឹងសង្សារសូមបែកក៏ចាប់ច្របាច់កសំឡាប់ចាក់សាំងដុតនឹងកងឡានឆ្នេះស្តារប្រវត្តិយើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះកាលពីពេលថ្មីៗនេះមានហេតុការណ៍ដោះសហប្រៀបផ្សាយមួយបានកើតឡើងដែលស្ថិតនៅក្នុងខេត្តពីស្នូឡូ ប្រទេសថៃដោយករណីយុវជនម្នាក់ដែលមានអាយុ16ឆ្នាំព្រោះតែខឹងសង្ស័យរបស់ខ្លួនសំបែកកចរបាច់កសំឡាប់បន្ទាប់មកក៏យកទៅដុតនឹងកងឡានចោលនៅក្នុងព្រៃយ៉ាងសាហាវព្រៃផ្សៃជាទីបំផុតបើយោងទៅតាមសារព័ត៌មាននៅក្នុងស្រុកមួយក៏បានឲ្យដឹងថាមុនពេលកាត់ហេតុនារីរងគ្រោះនិងជនបង្កដែលត្រូវជាសង្ស័យនឹងគ្នានោះបានឆ្លួរប្រកែកគ្នាទាស់តែងពីសម្ដីគ្នារវាងគ្នានឹងគ្នារហូតទៅដល់ ឈានដល់ការច្របាច់កជ្រុលសំឡាប់នារីរងគ្រោះនោះស្លាប់ទៅបន្ទាប់មកទៀតដោយសារតែជនបង្កនៅក្មេងពេកទើបតែមានអាយុ16ឆ្នាំផិតភ័យខ្លាំងពេកមិនដឹងថាជាអ្វីឬក៏ធ្វើយ៉ាងណាក៏បានយកសាកសពរបស់នារីរងគ្រោះនោះទៅដុតចោលនៅក្នុងព្រៃជាមួយនឹងកងឡានយ៉ាងអនោចអាធមជាទីបំផុតយ៉ាងណាមិញបើងាកទៅមើលគ្រួសាររបស់នារីរងគ្រោះឯនោះវិញបានត្រឹមតែយកធាតុកូន ទៅកាន់នឹងកំណត់សមួយកញ្ចប់យកទៅធ្វើបន់ទាំងសង្វេគជាទីបំផុតដោយនឹកស្មានមិនដល់ថាកូនស្រីរបស់ខ្លួនត្រូវបានជួបនៅរឿងរ៉ាវបែបនេះនោះឡើយដោយហេតុថានារីរងគ្រោះនឹងជនបង្កត្រូវជាសង្សារនឹងគ្នានោះមិនដែលសូវនឹងឃើញមានការឆ្លោះទាស់តែងគ្នាផងនឹងទន្ទឹមនឹងនោះផងដែរពេលនេះជនបង្កក៏ត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនហើយដែរនឹងកំពុងតែត្រៀមសំណុំរឿងដោះស្រាយទៅតាមនីតិវិធីច្បាប់ផងដែរ រីឯធានារីរងគ្រោះត្រូវបានក្រុមគ្រួសារនិស្សិតយកទៅធ្វើបន់ទៅតាមប្រពៃណីនៃប្រទេសថៃផងដែរបាទនេះគឺជារឿងមួយដែលគួរឲ្យសង្វេគខ្លាំងមែនទែនដែលសង្សារមួយគូដោយសារតែការខឹងមួយពេលដែលធ្វើឲ្យសង្សារស្រីរបស់ខ្លួនត្រូវបានខ្លួនសម្លាប់ដោយច្របាច់កយុវជនដែលជាឃាតករក្រោយពីបានសម្លាប់ហើយដោយខ្លួននៅក្មេងពេកមិនដឹងថាគិតយ៉ាងម៉េចក៏បានយកសាកសពនោះទៅដុតជាមួយនឹងកងឡានដើម្បីបំបាត់ភ័ស្តុតាង តែយ៉ាងណាក៏ដោយក៏មិនអាចបំបិទនៅភ្នែករបស់សមាជិកបានដែរការស្រាវជ្រាវរបស់សមាជិកបានដែររហូតទៅដល់ការឈានទៅដល់ការចាប់ខ្លួនយុវជនរូបនេះយកមកប្រន់ទាទោសទៅតាមផ្លូវច្បាប់នៅពេលខាងមុខនេះផងដែរបានអញ្ចឹងយើងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជាសានិងចុច Subscribe លើ Channel ស្តេណាប្រវត្តិយើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា